ខ្ញុំដដែលចា៎ខ្ញុំអឺមកមកឯភាពខ្ញុំពីដើមឡើយឃើញកូនឆ្លាញ់គ្នាខ្ញុំអានចិត្តមែនតែនចាខ្ញុំថាអឺកូនចា៎ឯងកុំមកឆ្លាញ់អាភាពអីព្រោះអីស្រីនឹងស្រីណាចាខ្ញុំហាមផ្ដាច់ប្រហែលរយៈកាលប្រហែល5ខែចាខ្ញុំដាច់ខាតមកខ្ញុំអត់ឲ្យជួបគ្នាទេក៏ហើយវារឺអីបានចាញ់ទៅទៅនៅតែជួលចាក៏ខ្ញុំអត់ដែលទៅជន់ដែលទៅមើលអីដែរ ស្ដីរើក្នុងរោងចាក់ខ្ញុំអត់ស្ដីរើទើតែកូនខ្ញុំស្ដីរើខ្ញុំមុនហើយតពេលខែអដូវយកលួយមកជូនក៏ខ្ញុំមានចិត្តឋានាភាពណាយាណាកូនចាណានៅណាខ្ញុំហៅចាណាចឹងមកខ្ញុំបាត់ហៅកូនឯងចាតែឲ្យវាថានឲ្យគយណាភ្លើងចិត្តមានចិត្តតូចមួយថាអាណិតកូនអឺខឹងយ៉ាងណាណមានលួយយកមកជូនម៉ែអើបន្តែឲ្យហ៊ានចូលដល់ផ្ទះខ្ញុំទៅហៅមកបើមកមកដល់ទៅតែចឹងគេថាចាំយក ចាំហើយក៏ចិត្តហ្នឹងហានក៏មិនស្ដាប់ម៉េចក៏មិនស្ដាប់ណាវានៅស្រឡាញ់គ្នាហើយប្រយោជន៍តាមចិត្តហ្មងចាស់អ្នកមីងវិញពីមុនដាក់ពីមុនឡើយខ្ញុំស្អប់មិនខាំងខ្ញុំអត់និយាយក៏បានមិនខាំងគុំម៉ៅមិនវងម៉ៅផ្ទះអញ្ចឹងម៉េចតែនិយាយម៉េចតែថាកូនឯងស្រឡាញ់គ្នាអីใสใสអត់មានអនាគតទេកូនអាចស្រឡាញ់ប្រោះតែថ្ងៃគ្មានអនាគតយូរអត់មានអញ្ចឹងអត់មានកូនទេតែពេលយូរទៅនិយាយទៅនៅស្រឡាញ់គ្នាដែរស្រឡាញ់គ្នាកូនហ្មងធ្វើម៉េចតាមដំណើអញ្ចឹង តាមកូនហ្មងអរពីអារម្មណ៍របស់អ្នកមីងផ្តលវិញមានអារម្មណ៍បែបណាដែរនៅពេលដែលឃើញកូនកូនគាត់ចេះស្រឡាញ់គ្នាចាប់ដៃគ្នាកសាងគ្រួសារជាមួយគ្នាមើលទៅគឺគាត់មានសុភមង្គលមែនតើនឹងសប្បាយចិត្តកូនឃើញកូនស្រឡាញ់គ្នានឹងបាយចិត្តរីករាយស្រឡាញ់កូនហ្មងចាចាឃើញកូនស្រឡាញ់គ្នានំណែនោមកូនឲ្យស្រឡាញ់គ្នាយ៉ាងម៉ែសប្បាយចិត្តអាអារម្មណ៍អីទេមានតែចិត្តស្រឡាញ់ព្រួយញឹមមើលទៅកូនចាណានឹងក៏រៀងចិត្តបានដល់ខ្ញុំដែរណាចា ហើយមើលទៅស្រឡាញ់ម៉ាយស្រឡាញ់អ៊ូខាងនេះក៏ស្រឡាញ់ខាងនោះក៏ស្រឡាញ់ខ្ញុំពេញចិត្តមែនតើអញ្ចឹងអឺក្នុងនាមអ្នកមីងជាអ្នកម្ដាយលើនេះគឺគឺឃើញកូនខ្លួនឯងដែរដែលកំពុងតែមានសេចក្តីសុខនៅក្នុងភាពជាដៃគូនឹងអញ្ចឹងអ្នកមីងមានពាក្យពេចន៍អីចង់ផ្ដាំផ្ញើទៅកាន់បងភៀមនិងបងច័ន្ទផ្ដាំកាក់ផ្ញើទៅកូនកូនចា៎ណាកូនភៀមនឹងចៅមួយទៀតចៅមួយទៀតឲ្យកូនស្រឡាញ់គ្នាទោះចាស់រៀងរៀងខ្លួន អឺចាស់អ្នកមិញវិញមានពាក្យពេចន៍អីចង់ផ្ដាំផ្ញើទៅកាន់បងភិបនិងបងច័ន្ទណាចាសូមផ្ដាំផ្ដើផ្ដាំផ្ដែទៅកូនដែលបានស្រឡាញ់គ្នាចាប់ដៃគ្នាតអនាគតទៅឲ្យបានសេចក្តីសុខដេញម្រើរស់ជីវិតមានចេះបានឲ្យមានជំងឺចិត្តអីទៅណាមកណាឲ្យកូនមានតែសេចក្តីសុខចាចាស់ស្រឡាញ់កូនស្រឡាញ់កូនធុំធុំចា